លុយពួកអ្នកភូមិអ្នកស្រុកនៅមកនិយាយម៉េចតាមចិត្តខំណាចង់តែពួកអបែកមាត់ហ៎សំលីកាត់គេពួកអ្នកភូមិហ្នឹងមកអេកអូចអេកអូចបាទណាសំលីពួកគេដឹងខុសហើយតើតែក្រៅចិត្តអីទេនោះឡើងបណាទេអរិយយំហៅអញគ្រូពេទ្យបណ្ឌីអានេះជាថ្ងៃជប់លៀងសម្រាប់ការវិលត្រឡប់របស់អ្នកគ្រូពេទ្យបណ្ឌីត្រឡប់មកដូចទៅយើងវិញមែនហើយបងសុខចិត្តណាដែលបានឃើញបណ្ឌីត្រឡប់មកវិញខ្ញុំក៏សុខចិត្តដែរដែលឯងត្រឡប់មកវិញហើយថែមទាំងនាំប្រសង្ហាមកជាមួយទៀតណោះមាននិយាយអីខ្លះខ្ញុំគ្មានអីត្រូវនិយាយទេក្រៅពីអរគុណហើយដែលអ្នកគ្រូត្រឡប់មកមណ្ឌលសុខភាពយើងវិញហើយខ្ញុំក៏សង្ឃឹមថាអ្នកគ្រូមិនទៅណាទៀតទេព្រោះថាមណ្ឌលសុខភាពយើងត្រូវការអ្នកគ្រូខ្លាំងបងតែនិយាយផ្លេចបែបទៅទឹកហើយបងជួយមេខេនឹងភារកិច្ចសបាយជុំគ្នាផងឥឡូវតើនិយាយគ្នានឹងមានងប់តោះបាទគូញុំតថានជិះមកញ៉ាំបាយជុំគ្នាចាំយូរដែរញ៉ាំអញ្ចឹងពួកខ្ញុំចាប់ដើមញ៉ាំមកច្រើនច្រើនណាចាំ
មិញក្រែងថាឃ្លានខ្លាំងឥឡូវគួរជុំបានប៉ានេះទីទីមិនទំនៀងឯងទៅពីដាក់បានអ្នកគ្រូពេលមានការអីមកខ្ញុំមែនមានការអីទេគាត់នៅចង់សួររឿងរីណាហ្នឹងឥឡូវមកចៃណែហេតុអីមិននាងសួររឿងហ្នឹងនាងក៏ដឹងដែរថាពួកយើងអត់បានរំខានទៅកន្លែងស្លាប់នេះណាឃើញហើយនៅពេលដែលនាងអត់នៅក៏មានរឿងមិនល្អកើតឡើងចំពោះពិសីទៀតពួកយើងកំពុងដុតដៃដុតជើងដើម្បីដោះស្រាយរឿងទាំងអស់ហ្នឹងខ្ញុំបន្តចង់ដឹងខ្លាំងណាស់ថាគេតកូននឹងវាជាអ្នកគេតាខ្ញុំខ្លាចថាតិចលោកពេលដែលយើងដឹងថាគេតកូនជាអ្នកណាហើយពួកយើងនៅផ្នែកខកចិត្តទៅនេះនិយាយពីអីនោះមែនហើយអ្នកគ្រូពេទ្យចង់និយាយពីអីហ្នឹងអ្នកគ្រូពេទ្យដឹងថាគេតកូនវាគឺជាអ្នកគេមែនខ្ញុំមិនដឹងទៅខ្ញុំក៏អត់ប្រកាសចិត្តដូចគ្នាប៉ុន្តែចាំពេលដែលខ្ញុំប្រកាសចិត្តហើយចាំខ្ញុំហើយអ្នកទាំងពីរណាជួយនិយាយឲ្យងាយស្រួលយល់បន្តិចមើលនេះដល់វាសារតាមមេថេនគាត់ក៏យល់ថាមានរ័យកាក់ឡើងតែមានមនុស្សចូលមកធ្វើបាបនៅគ្រូពិសីគ្រាន់តែពេលឯងចាក់នឹងគាត់ហើយហ៎ឯងដឹងអត់មេថេនគាត់ជឿជាក់ឯងខ្លាំងណាស់គាត់តែងតែនៅខាងឯងរហូតប្រហែលតែថាតើប្រកាសចិត្តចាំពេលដែលខ្ញុំច្បាស់លាស់ហើយចាំខ្ញុំមកប្រាប់លោកតែគាត់នឹងចង់ឲ្យអ្នកទាំងពីរធៀបចិត្តទុកមុនព្រោះជួនកាលពេលដែលយើងដឹងថាគេតកប៉ិតជាអ្នកណាហើយយើងនៅគ្នាខកចិត្តហើយខូចចិត្តកថាបានដែរសុខសប្បាយតាមផ្លូវណាសុភារិតនាងកំពុងធ្វើខ្ញុំចិត្តឈួរទៅវិញខ្ញុំកំពុងឈួរជាមួយនឹងកាងហេតុអីមកឲ្យខ្ញុំឈួរជាមួយនឹងរឿងនេះទៀតមានខែអីក៏និយាយមកគឺណែខ្ញុំចង់សុំទោសអីរឿងមុនហ្នឹងសុំទោសអីខ្ញុំមានខឹងដែរអាយនិយាយថាមិនខឹងមិនកើតព្រោះខ្ញុំដាក់កំហុសទៅលើឯងអត់អីទេណាសំលីខ្ញុំពិតជាខឹងមែនអាយនិយាយអញ្ចឹងខ្ញុំ
្ញុំកាន់តែខុសមកកម្រិតទៀតណាព្រោះថាឯងយល់ពីខ្ញុំគ្រប់យ៉ាងប៉ុន្តែខ្ញុំមិនដាច់យល់ពីឯងទេខ្ញុំមិនខឹងឯងទេព្រោះបើសិនជាខ្ញុំខឹងឯងក៏ខ្ញុំនឹងត្រឡប់មកវិញដែរណាមួយខែគ្រប់គ្នាសប្បាយចិត្តអញ្ចឹងខ្ញុំក៏សប្បាយចិត្តណាស់ដែរខ្ញុំសន្យាណាស់បានទេថ្ងៃក្រោយខ្ញុំនឹងកត់ពូឲ្យបានដល់អានជាងនេះនេះដោយសារតែមេថេនគាត់កត់យល់ថាមានរឿងកើតឡើងតែមានមនុស្សចូលមកធ្វើបាបនៅគ្រូភាសីក្រោយតែពេលឯងចាក់នឹងគាត់ហើយហ៎ឯងនឹងអត់មេថេនគាត់ជឿចាក់ឯងខ្លាំងណាស់គាត់តែងតែនៅខាងឯងរហូតឯងគាត់ណាខ້ອຍខ້ອຍតែឯងខ្លាំងណាស់ឯងនឹងអត់នៅពេលឯងបាត់ខ្លួនទៅតើគាត់បាក់ចិត្តណាខ້ອຍខ້ອຍយ៉ាងម៉េចទៅគឺថាពីថ្ងៃមិញហ្នឹងខ្ញុំនឹងមកមួយមានរឿងជាមួយអ្នកភូមិដែលចាប់ប្រកាន់ឯងហ៎តែគាត់គេមកការពីឯងដល់ភាពទីចាក់តែម្ដងខ្ញុំពិតជាសំភើបចិត្តតែបានតែនៅពេលដែលមានបរិការសង្ហាគេមកការពីឯងតែមានភាពទីជាក់ហើយតាមមកបែបនេះហ៎ប៉ាម៉ាមកអានេះខ្ញុំសុំទូឯងមួយទៀតបាននេះឯងចុះពីឯងមែននេះឯងចុះពីតាមបេះដូងឯងក៏តាមប៉ារបស់ឯងវាឡើយសំខាន់ទេរ៉ាសុងលីទោះបីជាតាមបេះដូងឬក៏តាមគ្រួសារខ្ញុំជ្រើសរើសមួយណាក៏នៅតែជឿចាប់តរ៉ៃណា